សិក្សាសង្គមបាទទំព័រទី18 Social Study page 18ជំពូកទី1 chapter 1មេរៀនទី3សិទ្ធិនិងការទទួលខុសត្រូវបាទ Lesson 3 Right and Responsibilities ទី1សិទ្ធិកុមារ Children Rights ទី2ការរំលោភបំពានលើសិទ្ធិកុមារ The Children's Rights Abuse បាទនេះទេណាថ្នាក់ជានាមចំណែកមួយផ្សេងដោយឡែកបាទឧទាហរណ៍ឪពុករបស់ខ្ញុំមានបច្ចេកទេសក្នុងការចិញ្ចឹមសត្វបាទទី2សិលធម៌បាទសិលធម៌ថ្នាក់ជានាមកិរិយាមារយាទសណ្ដាប់ធ្នាប់ឧទាហរណ៍ក្នុងនាមយើងសិស្សត្រូវមានសិលធម៌ល្អទី3សិទ្ធិថ្នាក់ជានាមសេចក្តីសម្រេចបាទឧទាហរណ៍កុមារមានសិទ្ធិធំ4ចាបាទសិទ្ធិធំធំ4ចាបងណាទី4កាតព្វកិច្ចឬករណីកិច្ចបាទពាក្យពីរហ្នឹងមានន័យដូចគ្នាថ្នាក់ជានាមកិច្ចដែលគួរធ្វើបាទឧទាហរណ៍ការសិក្សាជាកាតព្វកិច្ចរបស់សិស្សបាទទី5ឧត្តមគតិថ្នាក់ជានាមគោលបំណងចង់ឲ្យបានល្អប្រពៃឧទាហរណ៍គាត់ជាមនុស្សមានឧត្តមគតិណាស់ទី6ប្រយោជន៍ថ្នាក់ជានាមដំណើរដែលគួរប្រកបបាទឧទាហរណ៍មនុស្សល្អធ្វើតែអំពើមានប្រយោជន៍ទី7ការពារថ្នាក់ជាកិរិយាសព្ទខាត់ខាំងរារាំងឧទាហរណ៍កុមារគ្រប់រូបតែងតែមានសិទ្ធិទទួលការពារទី8រំលោភថ្នាក់ជាកិរិយាសព្ទបំពានដោយសេចក្តីលោភឧទាហរណ៍ជនខិលខូចជានិច្ចកាលរំលោភលើសិទ្ធិកុមារទី9បំពានជាកិរិយាសព្ទពៀនពៀលើរំលោភលើបាទឧទាហរណ៍បុគ្គលទុច្ចរិតច្រើនធ្វើអ្វីបំពានលើច្បាប់ទី10លួងលោមជាកិរិយាសព្ទលោមដោយលួងចិត្តឧទាហរណ៍កុំចាញ់ការលួងលោមរបស់មនុស្សសម្ដីផ្អែមបាទពាក្យគន្លឹះទាំង10នេះបងអូនអានឡើងវិញទាំងអស់គ្នាតបមកសំណួរបន្តទៅទៀតបងណាយើងអានអត្ថបទបាទអរគុណបងអូនបានអានពាក្យគន្លឹះនិងចំណងជើងមេរៀនជាមួយលោកគ្រូរួចរាល់ហើយដូច្នេះឥឡូវយើងលោកគ្រូនឹងមានសំណួរចំនួន5បាទដើម្បីដាក់ឲ្យបងអូនពិភាក្សាក្រុមទាំង5សំណួរទី1បាទតើអ្នកជានរណាហើយទទួលបានសិទ្ធិអ្វីខ្លះទី2តើការទទួលអនុវត្តសិទ្ធិទាំងនេះធ្វើឲ្យអ្នកក្លាយជាកុមារដូចម្ដេចទី3តើកុមារគ្រប់រូបត្រូវមានសិទ្ធិអភិវឌ្ឍលើផ្នែកអ្វីខ្លះទី4ដើម្បីអភិវឌ្ឍផ្នែកនីមួយៗតើកុមារត្រូវការអ្វីខ្លះទី5តើកុមារនៅតំបន់ដែលប្អូនរស់នៅច្រើនជួបបញ្ហាអ្វីខ្លះបាទតើតើមួយសំណួរនេះដែរលោកគ្រូក៏មានចម្លើយឲ្យបងប្អូនមើលដែរបាទអញ្ចឹងគ្រូទុកពេលឲ្យ5នាទីដើម្បីឲ្យបងប្អូនធ្វើសំណួរទាំង5នេះបាទនេះជាចំណោទដែលលោកគ្រូបានធ្វើរួចហើយបាទចម្លើយទាំង5នេះគឺចម្លើយទាក់ទងជាមួយនឹងសំណួរទាំង5ដែលលោកគ្រូឲ្យបងពិភាក្សានេះបាទអញ្ចឹងសំណួរចម្លើយរបស់គ្រូបាទចម្លើយរបស់គ្រូគឺទី1តើអ្នកជានរណាហើយទទួលបានសិទ្ធិអ្វីខ្លះចម្លើយរបស់គ្រូបាទខ្ញុំជាកុមារហើយដែលទទួលបាននូវសិទ្ធិធំៗទាំង4ដូចជាសិទ្ធិរស់រានមានជីវិតសិទ្ធិក្នុងការអភិវឌ្ឍសិទ្ធិទទួលការការពារនិងសិទ្ធិចូលរួមបាទទី2តើការទទួលអនុវត្តសិទ្ធិទាំងនេះធ្វើឲ្យអ្នកក្លាយជាកុមារដូចម្ដេចបាទចម្លើយរបស់គ្រូឆ្លើយថាការទទួលអនុវត្តសិទ្ធិទាំងនេះធ្វើឲ្យខ្ញុំក្លាយជាកូនល្អមិត្តល្អសិស្សល្អក្មេងគំរូមានសុខភាពល្អរាងកាយមាំមួនកម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លាតវៃមានសេចក្តីថ្លៃថ្នូរមានសន្តិភាពនិងមានបទពិសោធន៍ក្នុងជីវិតកាត់បន្ថយអំពើហិង្សាបាទទី4ទី3តើកុមារគ្រប់រូបត្រូវមានសិទ្ធិអភិវឌ្ឍលើផ្នែកអ្វីខ្លះបាទទី3 ចម្លើយរបស់គ្រូថាឆ្លើយថាកុមារគ្រប់រូបមានសិទ្ធិអភិវឌ្ឍផ្នែករាងកាយបញ្ញាស្មារតីអារម្មណ៍និងសីលធម៌បាទទី4ដើម្បីអភិវឌ្ឍផ្នែកនីមួយៗតើកុមារត្រូវការអ្វីខ្លះបាទចម្លើយទី4ក៏ដើម្បីអភិវឌ្ឍផ្នែកនីមួយៗកុមារត្រូវការចំណីអាហារគ្រប់គ្រាន់ការលើកទឹកចិត្តការគ្មានការគំរាមកំហែងគំរូល្អនិងទំនាក់ទំនងល្អពីមនុស្សនៅជុំវិញខ្លួនបាទហើយសំណួរទី5សួរថាតើកុមារនៅតំបន់ដែលអ្នករស់នៅច្រើនជួបបញ្ហាអ្វីខ្លះបាទចម្លើយរបស់លោកគ្រូឆ្លើយថាកុមារនៅតំបន់ដែលខ្ញុំរស់នៅច្រើនជួបបញ្ហាមួយចំនួនដូចជាការធ្វើពលកម្មធ្ងន់ធ្ងរជួបនឹងអំពើហិង្សាកំព្រាអនាថាសេពគ្រឿងញៀនជួបការរំលោភបំពានលើរូបរាងកាយនិងការជួញដូរកុមារជាដើមបាទនេះជាចម្លើយទី5នេះជាចម្លើយដែលបងអាចឆ្លើយបាននៅតាមតំបន់ដែលបងរស់នៅបាននៅក្នុងសហគមន៍ឬក៏នៅបែបផ្ទះជិតខាងដែលបងធ្លាប់ជួបប្រទះហ្នឹងគឺបងអាចឆ្លើយបានសំណួរនេះណាអញ្ចឹងសំណួរទី5គឺជាសំណួរដែលទូលាយណាបងអាចឆ្លើយខុសពីនឹងតិចក៏បានដែរអត់អីទេបាទអញ្ចឹងក្នុងសំណួររបស់គ្រូទាំង5ក៏បានចាប់សពនោះដែរបាទអញ្ចឹងគ្រូនឹងមានមេរៀនសង្ខេបមួយទៀតដើម្បីឲ្យបងចម្លងណាបងណាបាទបងប្អូនក្រោយពីយើងបានរៀនមេរៀនរួចហើយលោកគ្រូនឹងធ្វើការសង្ខេបមេរៀនបងប្អូនដើម្បីឲ្យបងប្អូនយកមេរៀននេះទៅចម្លងដាក់ក្នុងសៀវភៅទុកជាមេរៀនសង្ខេបផងដែរបាទនេះជាមេរៀនសង្ខេបរបស់លោកគ្រូបាទមេរៀនសង្ខេបប្រទេសជាតិមានការរីកចម្រើនទៅបានលុះត្រាតែប្រជាពលរដ្ឋមានការចេះដឹងចេះគោរពសិទ្ធិគ្នាទៅវិញទៅមកនិងមានសីលធម៌ជាពិសេសកុមារគ្រប់រូបមានសិទ្ធិដូចគ្នាដែលក្នុងនោះមានសិទ្ធិរស់រានមានជីវិតសិទ្ធិក្នុងការអភិវឌ្ឍសិទ្ធិទទួលការការពារនិងសិទ្ធិចូលរួមអំពើដែលចាត់ទុកថាជាការរំលោភបំពានលើសិទ្ធិកុមារមានដូចជាការកេងប្រវ័ញ្ចផ្លូវភេទការលួងលោមបង្ខិតបង្ខំឲ្យប្រើប្រាស់គ្រឿងញៀនការជួលកុមារឲ្យធ្វើពលកម្មធ្ងន់ធ្ងរការប្រើអំពើហិង្សាលើកុមារការរើសអើងដូចជាប្រកាន់វណ្ណៈពណ៌សម្បុរជាតិសាសន៍ជាដើមបាទក្រោយពីយើងបានរៀនមេរៀនហើយនឹងបានធ្វើសំណួរនិងអានមេរៀនសង្ខេបរួចហើយគ្រូក៏មានកិច្ចការផ្ទះចំនួន2ឲ្យបងអូនធ្វើនៅផ្ទះដែរបាទនេះគឺជាកិច្ចការផ្ទះរបស់លោកគ្រូបាទមាន2ចំណុចបាទចំណុចកនេះមាន2គឺចំណុចលេខ1និងលេខ2បាទអញ្ចឹងកិច្ចការផ្ទះ homework កចូលគូសសញ្ញា tick ក្នុងប្រអប់ដែលអ្នកយល់ថាជាចម្លើយត្រឹមត្រូវបាទលេខ1ការបង្ខំឬការបណ្តែតបណ្តោយឲ្យកុមារធ្វើពលកម្មធ្ងន់ធ្ងរជាការរំលោភបាទការរំលោភអីមានចម្លើយ4កច្បាប់ខរដ្ឋធម្មនុញ្ញកសិទ្ធិកុមារនិងខកុមារបាទនេះសំណួរទី1ហើយយើងត្រូវរកចម្លើយមួយណាទាំង4នោះបងគិតថាចម្លើយណាត្រឹមត្រូវបង tick មើលចម្លើយហ្នឹងបាទទី2បាទអ្នកដែលរំលោភបំពានលើសិទ្ធិកុមារគឺជាបាទគឺជានរណាគេបងមើលកកុមារគ្នាឯងខមនុស្សចាស់កមនុស្សគ្រប់ស្រទាប់វណ្ណៈនិងខមនុស្សខិលខូចបាទអញ្ចឹងចម្លើយទាំង4នេះបងអាចរើសជ្រើសរើសបានដែរប៉ុន្តែយកតែមួយទេបងណាបាទក្រោយពីការដាក់ការផ្ទះរបស់លោកគ្រូរួចហើយមេរៀនរបស់យើងនៅក្នុងពេលនេះក៏បានដល់ទីបញ្ចប់ដែរណានៅក្នុងម៉ោងហ្នឹងគឺពីចំណុចសិទ្ធិកុមារការរំលោភពេលសិទ្ធិកុមារដែរបាទអញ្ចឹងថ្ងៃនេះយើងរៀនពីចំណុចហ្នឹងក៏បានចប់សព្វគ្រប់ហើយកិច្ចការផ្ទះក៏បានចប់សព្វគ្រប់ដែរអញ្ចឹងអរគុណច្រើនចំពោះបងប្អូនដែលបានចូលរួមរៀនជាមួយលោកគ្រូនៅថ្ងៃនេះបាទហើយយើងនឹងជួបគ្នានៅម៉ោងក្រោយទៀតណាបន្តពីមេរៀនរបស់យើងគឺចំណុចទី3ហើយនឹងចំណុចកខកខបន្តទៅទៀតបាទអរគុណច្រើនចំពោះបងប្អូនដែលបានមករៀនជាមួយលោកគ្រូនៅម៉ោងនេះអរគុណច្រើន។